dương bà lời tương ôn kì nè. ខ្ញុំមកនេះលើកទី1ដែលខ្មែរយើងកំពុងតែទស្សនាលុយ9ដូចគ្នាហេហេតើបងមានសុខភាពវិញអូខេសាំងអានេះពិតជាស្អាតហើយគួរសម្លាញ់មែនតើចាអរគុណនាងខ្ញុំក៏មានអារម្មណ៍សប្បាយរីករាយដែលបានចូលរួមនៅក្នុងកម្មវិធីលុយ9ហើយសូមសួរទៅពូខ្លាំងវិញឃើញថ្ងៃនេះបង្ហាមែនតើហេហេលុយប៉ុណ្ណេះហើយគេមិនឲ្យលុយប៉ុណ្ណេះហូយបងចង់សួរថាតើបងនេះជាបាត់ដែលទូទៅរួមគ្នាទាំងអស់មែនក្រុមអ្នកចាត់ចែងខាងលុយ9ហ្នឹងយ
កុំតន់អាទៅណែយើងនឹងមានអ្វីដែរពិសេសពិសេសពីនឹងទៅទៀតអញ្ចឹងជួបជាមួយពួកគាត់នៅពេលបន្តិចទៀតនេះចាប៉ុន្តែឥឡូវសូមណែនាំកម្មវិធីយើងបន្តិចសិនថ្ងៃហ្នឹងយើងមានល្បែងកំសាន្តដើម្បីស្វែងរកអ្នកគេលោជាងគេអ្នករំដោះអស់ចានៅឱកាសឈ្នះរង្វាន់$50សម្រាប់ភូមិស្រុករបស់គាត់ហើយយើងនឹងមានជួបជាមួយសិល្បករអស់ចារបស់យើងផងដែរអញ្ចឹងសូមសម្លេងអ្នកដៃដល់កម្មវិធីលោជំនួនរបស់យើងអស់គ្នាយ៉ាដូឃើញថាសិល្បករយើងមិញឡូយមែនតើខ្ញុំគិតថាខ្ញុំឡូយឲ្យធ្វើសិល្បករបានដែរធម្មតាទៅវិញឯងច្រើនឡូយ5អស់តើយូយ៉ាដូយ៉ាដូឯង2ប្រហែលឡូយ4ខ្ញុំជឿឯងនិយាយរឿងឡូយហ្នឹងខ្ញុំដឹកឃើញពេចក្នុងរឿងភាគយើងហ៎ពេចឡូយមែនតើបើយ៉ាដូឯងវិញព្រាមតើពេចឯងយ៉ាងម្នាក់ឯងខេតវិញចឹងខ្ញុំនឹងថាពេចឡូយប៉ុណ្ណាយើងទៅមើលឈុតខ្លីៗក្នុងរឿងភាគរបស់យើងទាំងអស់គ្នាពេចគេមកធ្វើអីណាអូយ៉ាមកខ្វល់ទៅឲ្យមិញជួយទៅលោយមូនមែនមានតែពួកយើងឯងដែលឲ្យញុំនៃពាកលោយខុសគ្នាសំបីតាលីនណានិងស៊ីណាមិត្តភក្តិចិត្តតាន់គ្នាឯហ្នឹងណាដាក់បន្ទុកមនុស្សខុសគ្នាទៀតណាពាកលោយហ្នឹងមានថាម៉េចប្រកាសទៅខ្ញុំឆ្ងល់ដែរណាចុះសេចក្ដីជនរបស់យើងទាំងអស់គ្នាពេលឆ្ងល់ហើយប៉ុន្តែឆ្ងល់ម៉េចយ៉ារោរបស់យើងនៅស៊ីឌីយ៉ូទាំងអស់គ្នាហ្នឹងអញ្ចឹងយើងមានអ្នកស៊ើបអង្កេតរបស់យើងអ្នកស៊ើបអង្កេតគាត់ធ្វើម៉េចយើងអ្នកស៊ើបអង្កេតនិងស៊ើបអង្កេតអំពីអ្វីដែលដូចចម្លើយថាលោយហ្នឹងមានន័យថាម៉េចយោโอเคบ่จังดังทั้งอ๊อคนี้ยิงจะจูบกอดทั้งอ๊อคนี้โอ้ไปสกะกันนี่ฮะสิไปสกะกันทําไมរបស់ខ្ញុំមួយទៀតហើយកែពូរីរបស់ខ្ញុំលយអត់ហើយចុះសម្លៀកបំពាក់របស់ខ្ញុំលយឯងតើអ្វីជាលយឯងប្រកបទៅណាមកមកតាមខ្ញុំខ្ញុំនៅស្វែងរកព័ត៌មាននៅក្នុង Google ថាពាក្យឡយមានន័យថាម៉េចព័ត៌មានច្រើនណាស់ប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ទេខ្ញុំគឺជាអ្នកស៊ើបអង្កេតមកមកតាមខ្ញុំយើងនឹងធ្វើការស្វែងរកទាំងអស់គ្នាអាយខ្ញុំចូលសំណួរបន្តិចបានអត់ចាបងសម្រាប់ប្អូនណាឡយហ្នឹងគឺមានតែយ៉ាងម៉េចទៅខ្ញុំឡយទូរស័ព្ទរបស់ខ្ញុំឡយខ្ញុំឡយក៏បបដៃខ្ញុំឡយសម្រាប់ពួកគាត់ណាការប្រើប្រាស់ទូរស័ព្ទដៃទំនើបការតុបតែងខ្លួនតាមបែបកូរ៉េនិងសម្លៀកបំពាក់គឺឡយឈប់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 សុស្ដីបងប្រុសនឹងកាយកញ្ញាហើយបងមិនយំមកជិះម៉ូតូធំអញ្ចឹងខ្ញុំក៏ថាម៉ូតូធំវាឡើយអូអរគុណច្រើនបងប្រុសខាងនេះគាត់ក៏ថាជិះម៉ូតូធំគឺវាឡើយប៉ុន្តែគាត់មានពាក់មួកការពារសុវត្ថិភាពទេតើវាពិតជាឡើយមែនអត់
្មោះមកតាមខ្ញុំយើងនឹងធ្វើការស្វែងរកអ្នកដទៃទៀតសួស្ដីបងសួស្ដីបងតើអូនយល់យ៉ាងម៉េចដែរចំពោះពាក្យថាលោយលោយតើតើយើងអាចតម្លៃលើការសិក្សាខំរៀនហើយរៀនបានប្រកបអរគុណច្រើនបងបន្ទាប់ពីជួបជាមួយនឹងមនុស្សជាច្រើនរួចមកឥឡូវនេះយើងនាំគ្នាជួបជាមួយនឹងអ្នកជំនាញរបស់យើងវិញថាគាត់យល់យ៉ាងណាចំពោះពាក្យថាលោយតើបងអាចបញ្យល់បានទេពាក្យថាលោយមានន័យដូចម្ដេចចំពោះខ្ញុំលោយមានន័យថាធ្វើអ្វីដែលយើងគិតថាអស្ចារ្យហើយទទួលបានចំណាប់អារម្មណ៍ពីមនុស្សច្រើនភាពអស្ចារ្យហ្នឹងតើជារបស់ខ្លួនយើងឬក៏អត់ហើយតើដូចជាមួយចំណាប់អារម្មណ៍វាមិនមែនជាចំណាប់អារម្មណ៍ដែលយើងបោះម៉ូតូតាមទីសាធារណៈហើយគេជេរយើងនឹងចំណាប់អារម្មណ៍ដែរប៉ុន្តែអវិជ្ជមានសរុបមកលោយគឺមានន័យខ្ញុំរស់នៅជារបៀបខ្លួនខ្ញុំពេញចិត្តនឹងខ្លួនឯងហើយខ្ញុំអាចរស់នៅដោយសុខស្រួលហើយសម្រាប់បងវិញលោយគេទៅឲ្យប្រកបខ្ញុំមានការល្អខ្ញុំមានការងារល្អខ្ញុំមានគ្រួសារដែលគួរឲ្យស្រឡាញ់ឥឡូវនេះខ្ញុំដឹងហើយថាអ្នកណាក៏អាចលោយបានដែរប៉ុន្តែលោយដែលពិតប្រកបណាគឺស្ថិតនៅត្រង់ចិត្តហើយនឹងចេះស្រឡាញ់អ្នកដទៃបេសកកម្មរបស់ខ្ញុំថ្ងៃនេះគឺចប់ហើយប៉ុន្តែកុំភ្លេចត្រូវលោយទាំងអស់គ្នាបាយបេសកកម្មរបស់គាត់ចប់ហើយតែកម្មវិធីលោយ9នឹងវិលត្រឡប់មកជួបទស្សនិកជនក្នុងពេលបន្តិចទៀតនេះកុំអាតតណាណា ខ្ញុំត្រូវតែលោយ9អញ្ចឹងដឹងថាក្រុមការងារយើងលោយប៉ុណាដែលអាចប្រមូលក្រុមអ្នកជំនាញបាននឹងច្រើនមកជៀងបាត់តែមួយអញ្ចឹងណាតោះអញ្ចឹងយើងទៅមើលវីដេអូជំនាញរបស់យើងទាំងអស់គ្នាមាននៃសែនទុំធេងចម្រុញលើទឹកចិត្តយុវវ័យយើងក្មេងៗបើខ្វះការគ្រប់គ្រងអាចដើរផ្លូវខុសវង្វេងលះដកបាយមកសែនសោកសង្រេងបើអញ្ចឹងយើងទាំងអស់គ្នារៀបអូនតម្រាឆាជីវិតត្រូវតស៊ូដើម្បីសម្រេចប្រាថ្នាកុំបីអស់សង្ឃឹមញញឹមយកកម្លាំងចិត្តជំនះឧបសគ្គបញ្ហាជីវិតកុំបីអល់ឯងត្រូវហ៊ានបញ្ចេញនៅមកទេកំណើតកំណើតកំណើតព្រោះថាមានអ្វីដែលយុវវ័យយើងធ្វើមិនបានជីវិតកាត់មុខត្រូវក្លាហានខំតើទៅមុខសម្រាប់កម្លាំងចិត្តដល់យុវវ័យសំក្នុងសង្គមថ្មីរសជាតិនិស័យធ្វើឲ្យយល់នៃអ្វីៗសំខាន់ពួកយើងមកលោកទាំងអស់គ្នាចូលបានសំឡេងប្រពួនចូលដល់ចូលឡើងទាំងអស់គ្នាក្នុងនាមជាជនជាតិខ្មែរI'm not afraid to die.
ទស្សនិកជនណាទេឡើយអត់មិនដឹងមានអារម្មណ៍មិនដែរពេលបានឃើញវីដេអូចម្រៀងទេគាត់តែដឹងថាស្ព្លេងហ្នឹងព្រោះចូលចិត្តទាំងអស់គ្នាណាដល់ពេលឃើញវីដេអូហ្នឹងលោយ9គុណនឹង109ណាបងចាចង់ទៅទៅបងធៀវវិញថាពេលដែលបងធ្វើការជាមួយក្រុមអ្នកជំនាញច្រើនអញ្ចឹងជួបផលម្បាយខ្លះទៅបងអត់មានជួបផលម្បាយអីទេគឺយើងបានចូលរួមការងារគឺបានផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំរីករាយនឹងធ្វើជាមួយនឹងអ្នកទាំងអស់គ្នាចាអត់មានពិបាកទេសម្រាប់ខ្ញុំចាអត់ជួបកាន់បូលីសាអូឃើញថាបងមានផ្ទៃពោះទៀតអញ្ចឹងថាបងមានអារម្មណ៍មិនដែរគាត់ថាពេលបងមានផ្ទៃពោះហើយខំប្រឹងមកចូលរួមមួយកម្មវិធីរបស់យើងទៀតជាអ្នកសិល្បៈយើងបំរើសិល្បៈបានរហូតដល់ពេលណាគឺទោះបីមានបញ្ហាក៏យើងនៅតែធ្វើការដើម្បីសិល្បៈបានដែរចម្លើយមកចោលចាពូខែអ្នកសេបតហ្នឹងមាន3អ្នកត្រូវទេពូទាំងអស់គ្នាគឺមានចំណែកចូលរួមសរសេរទាំងអស់គ្នាព្រោះថាអីដែលកាត់ឡើងហ្នឹងគឺយើងអត់មានបានគម្រោងទុកទេគឺកាត់ឡើងពីយុវវ័យទាំងអស់សំបីតែឈ្មោះហ្នឹងក៏កាត់ឡើងមកពីយុវវ័យយើងដែរយើងលីកឲ្យគេរាប់រយអញ្ចឹងណាចាអញ្ចឹងទៅដាក់មកហ្នឹងគេហើមកលោ9ហ្នឹងក្លីបជាងគេហើយអញ្ចឹងទៅឆ្លងកាត់អ្នកនិពន្ធឆ្លងកាត់គ្នាយើងទាំងអស់ហ្នឹងគឺថាចេញបទទាំងអស់ហ្នឹងមកបាទណាយើងសប្បាយចិត្តមែនទែនព្រោះថាបានចេញហើយយើងទាំងអស់គ្នាចូលចិត្តមែនទេចាអូមួយទៀតមកចាបញ្ញាមានពូក្លៀងហើយមានបងលីសាទៀតត្រូវទេទាំងអស់ច្រើនណាស់ទាំងអស់គ្នាចាបាទឥឡូវចង់សួរបងបញ្ញាវិញបងធ្វើម៉េចទៅមានកំណត់ផ្សេងច្បាប់ដែរប្រកបនៅអត្តន័យអប់រំយុវវ័យនឹងឡើងមកបងវាជាអារម្មណ៍របស់អ្នកទាំងអស់គ្នាចូលគ្នាមិនមែនតែខ្ញុំម្នាក់ទេក្នុងការរសេរក៏ប៉ុន្តែអ្នកទាំងអស់គ្នាជួយជំរុញចិត្តខ្ញុំឲ្យរសេរចេញបានទាំងអស់គ្នាដែរចាអូសម្រាប់ពួកអាចារ្យមែនតើចាឥឡូវចង់សួរទៅក្រុមទេពជនវិញយល់មិនដែរពេលតែឃើញបាត់ចម្រៀងចេញមកអញ្ចឹងណាបទចម្រៀងនេះគឺថាលោយ9តែហ្មងបាទហើយជិងសុំសួរកាន់ក្រុម YouTube របស់យើងវិញតើបងមានអារម្មណ៍យ៉ាងណាដែរបានជិងចំនួនបទចម្រៀងហ្នឹងតាមពិតគឺជាបំណងនៃការជួបសិល្បៈរបស់ពួកយើងតាំងពីដំបូងនៃការរួបរមគ្នានៃអ្នកសិល្បៈទាំងមូលក្នុងប្រទេសកម្ពុជាដើម្បីបង្ហាញពីស្នាមញញឹមរបស់កូនខ្មែរនៅក្នុងកម្មវិធីលោយ9តែម្ដងបាទជិងចង់សួរពួកខ្លាំងមួយទៀតធ្វើបទចម្រៀងនឹងលឺថាដល់រហូតដល់អត់បានគេងមានថ្ងៃខ្លះរហូតដល់ម៉ោង5ភ្លឺផងចឹងតើអ្វីជំរុញឲ្យពូខំខំប្រឹងប្រែងធ្វើបែបហ្នឹងបើសិនជាបងប្អូនបានមើលសកម្មភាពនៅក្នុងនេះគិតថាហ្នឹងហើយជាកន្លែងខ្ញុំត្រូវខំព្រោះតាមពិតអ្វីដែលយើងកំពុងមើលអ្នកខ្លះមើលបានតែមើលទេដោយយើងស្ដាប់ហ្នឹងដឹងតែស្ដាប់ប៉ុន្តែទីបំផុតចូលទាំងអស់ហ្នឹងគេត្រូវគិតរាប់ខែមកម៉េះចា៎ហូបមួយចង់ជួយកាន់នែនទុំអូបើជាត្រូវស្អាតមែនតែថ្ងៃហ្នឹងមើលតបិតជាលយហ្មងជៀបសួរទស្សនិកជនអរគុណដែលបានសួរខ្ញុំខំឈោមុខឲ្យសួរបានមុននៅអត់បានតទៅប្រហូចបានទៅសួរប៉ុន្តែបងឯនេះសាហា9ហ្មងហើយមកសំធ្វើបានបងហើយបងនេះក្មេងចិត្តផ្ទះវាស្គាល់សំធ្វើខ្ញុំធម្មតាទេបើថាពូឲ្យធ្វើចឹងស្អាតធ្វើតែក្មួយបងគិតមិនដែរចំពោះកម្មវិធីលយ9របស់យើងអឺល្អខ្ញុំឈោគិតមិនស្ទុះដែរមិញ9ហ្នឹងលយមានកន្លែងដែលយើងត្រូវលយច្រើនណាក៏ប៉ុន្តែលយហ្នឹងតោះតែយើងគិតខ្លួនឯងដែរតោះយើងខំប្រឹងដែរបានន័យថាយើងអ្នករៀនតោះខំរៀនបានលយបាននិយាយថាយើងអ្នកធ្វើការតោះខំធ្វើការដែរមិនលេងសាវជីម៉ូតូបោះហើយថាខ្លួនឯងលយដែរអាហ្នឹងតោះយើងខំដែរបានយើងលយ9ដូចខ្ញុំអញ្ចឹងខ្ញុំកាលមុនលយតែ8ដល់ឥឡូវបាន9គេចាហូបមួយបាទពូអាចបោះអត្តន័យនៃពាក្យលយ9បាននេះបាទនេះតាមខ្ញុំយល់ទេណាលយ9នេះបើសិនជាយើងចេញមកពីវិជ្ជាណារក្រមវាដូចជាការជោគជ័យមនុស្សដែលមានជោគជ័យនៅក្នុងជីវិតមនុស្សដែលមានការយល់ដឹងពីសង្គមនៅក្នុងជីវិតមនុស្សដែលបានជួយសង្គមនៅជុំវិញខ្លួនមនុស្សដែលបានធ្វើអីប្រសើរដល់សង្គមតើអត្តន័យនឹងគ្រប់គ្រាន់សម្រាប់លយ9នេះគ្នាយើងអូខេអូខេ